បាទជំរាបសួរសួស្តីបងប្អូនអរគ្នានេះហើយបាទបងប្អូនអរគ្នាហើយនេះជាប៉ុសបងមកពីបាត់ដំបងមកបាទហើយនេះខូចប្រេជើងយោតជាមួយនឹងយោតហើយនឹងខូចកន្លែងប្រេចូលភ្លើងចូលបាទនេះខ្ញុំកែអស់ហើយបាទបវាស៊ីនគឺ43អូមបាទវ៉ាត់ទូចនេះខ្ញុំដាក់22អូមវិញវ៉ាត់ធំបាទវ៉ាត់ធំអានេះចង់2វ៉ាត់ដែរបាទបងប្អូនអរគ្នា2វ៉ាត់3វ៉ាត់ហើយហើយអញ្ចឹង យោតក៏ខ្ញុំដាក់អំពែធំដែរគឺវា80អំពែ400វ៉ុលហើយកន្លែងនេះក៏ខ្ញុំកែឲ្យអស់ហើយកែជើងវាមកស្អាតហ្មងមិនហ្មងវាផ្ទុះអញ្ចឹងយើងកែដាក់មកស្អាតមកឲ្យគាត់មកបាទ យោតដាក់ធំធំមកបាទបងប្អូនអរគ្នាហើយអញ្ចឹងតោះយើងទៅសាកភ្លើងអរគ្នាបាទ let's go តោះនេះយើងរៀបរយវាស់ភ្លើងវាស់អីវាចេញហើយអញ្ចឹងយើងទៅធ្វើការ មើលវាមកជុំទៅតើវាស្អាតប៉ុណ្ណាបាទតោះមកសាកភ្លើងអស់គ្នាតើវាកម្លាំងកម្រិតណាបាទខ្លាំងណាស់បងបងប្អូនអានេះខ្ញុំបើកតែសឹងថាអឺ20%នៃប៉ោនេះព្រោះវា400វ៉ុលបាទ400វ៉ុលអញ្ចឹងអឺចាំមើលខ្ញុំថែមពាក់កដាលនេះខ្លាំងខ្លាំងសាហាវប៉ុននេះបាទខ្លាំងសាហាវអញ្ចឹងវា400វ៉ុលយើងបើកតែ200វ៉ុលផ្សារបានប៉ុណ្ណេះទម្រាំតែ400វ៉ុលទេបងប្អូនអរគ្នាផ្សារឡើងអាលាយដែកអឺ អឺតំណប់ដែកជាទៀលឡានណាបងប្អូនអរគ្នាខ្ញុំសាររត់ហ្នឹងតែងតែផ្សារដែកជាទៀលឡានអញ្ចឹងបាទរួចរាល់ហើយបាទបងប្អូនអរគ្នាហើយអញ្ចឹងស្អែកនេះខ្ញុំនឹងធ្វើការផ្ញើទៅឲ្យបងប្រុសនៅខាងបាត់ដំបងវិញបាទ OK បងប្អូនអរគ្នាមានតម្រូវការអាចតាក់ទងមកបានបាទ OK សុខសប្បាយ bye bye.